ហេតុអ្វីបានជាទឹកដោះគោសំខាន់សម្រាប់អាជីវកម្មកាហ្វេតាមពិតទៅទឹកដោះគោមានច្រើនប្រភេទផ្សេងៗគ្នាដែលពេញនិយមបំផុតក្នុងទីផ្សាររបស់យើងមានដូចជាទឹកដោះគោស្រស់ទឹកដោះគោខាប់ម្សៅទឹកដោះគោទឹកដោះគោ UHT evaporated milk បើនិយាយទៅដល់អាជីវកម្មកាហ្វេទឹកដោះគោគឺពិតជាសំខាន់ខ្លាំងណាស់ក្នុងការបង្កើនរសជាតិកាហ្វេនិងភេសជ្ជៈផ្សេងៗដូច្នេះការជ្រើសទឹកដោះគោគឺត្រូវផ្ដោតសំខាន់លើជាតិខ្លាញ់ដែលធ្វើឲ្យមានជាតិគ្រីមនិងខ្ទិះក្នុងភេសជ្ជៈហេតុនេះហើយទើប Coffee បាននាំមកនូវទឹកដោះគោប្រភេទ UHT Milk គឺ Coffee Full Creamy Professional ដែលសម្បូរទៅដោយជាតិគ្រីមឆ្ងាញ់ល្មួតពេញក្នុងមាត់ជួយបង្កើនរសជាតិកាហ្វេនិងភេសជ្ជៈឲ្យកាន់តែឈ្ងុយឆ្ងាញ់ភាពសម្បូរបែបទាំងនេះបានធ្វើឲ្យទឹកដោះគោ Coffee ក្លាយជាជម្រើសដ៏ល្អក្នុងការទទួលទានប្រចាំថ្ងៃនិងជាគ្រឿងផ្សំដ៏ល្អបំផុតសម្រាប់ផ្សំជាមួយភេសជ្ជៈនិងអាហារជាច្រើន។